ភូមិគ្រឹះចំការចំការទាន់សម័យចំការឆ្លាតវៃចំការលំហែមានចំនួនអកម្មឯដងមួយត្រូវបែងចែកជាពីរឯនឹងប៊ីមិនអាចចោលម្នាក់ណាបនទូចុងថាបងចិនសាវ៉ាសាងស្នេហាធ្វើឲ្យអូនទឹកភ្នែកអ្នកអាណិតម្នាក់ទៀតគឺស្រឡាញ់ឲ្យចុះចាញ់ព្រោះមិនអាចបែងចែកធ្វើយ៉ាងណាទើបមានអ្នកយំយែកគាត់រឿងហេតុឈឺចាប់មិនបានឡើយសុំទោសប៉ុន្មានលៀនដងក៏បេះដូងនៅជើងមានអ្នកស្ដាប់ឮសុំនោះគ្មានចម្លើយអោអូនចិត្តនឹកគេបងខំនឹងត្រានត្រើយបើបោកក្រោយនឹងខ្លាចជាមនុស្សបោកប្រាំងចង់ដកខ្លួនក៏មិនបានទៅមុខក៏មិនដល់ដើរផ្លូវទាល់ព្រោះមិនស្គាល់ខ្លួនច្បាស់ចិត្តស្រឡាញ់នាងថ្មីបេះដូងនឹកអ្នកចាំងអ្នកណាខ្លាំងយល់អារម្មណ៍មួយនេះចែកជាពីរឯនឹងពីរមិនអាចចោលអ្នកណាបន្តជុំថាបងចិត្តសាវ៉ាសាងស្នេហាធ្វើឲ្យអូនទឹកភ្នែកម្នាក់អាណិតម្នាក់ទៀតគឺស្រឡាញ់ឲ្យចុះចាញ់ព្រោះមិនអាចបែងចែកធ្វើយ៉ាងណាទើបគ្មានអ្នកយំយែកគាត់រឿងហេតុឈឺចាប់មិនបានឡើយសុំទោសប៉ុន្មានលៀនដងក៏បេះដូងនៅជើងមានអ្នកស្ដាប់ឮសុំនោះគ្មានចម្លើយអោអូនចិត្តនឹកគេបងខំនឹងត្រានត្រើយបើបោកក្រោយនឹងខ្លាចជាមនុស្សបោកប្រាំងចង់ដកខ្លួនក៏មិនបានទៅមុខក៏មិនដល់ដើរផ្លូវទាល់ស្គាល់ខ្លួនច្បាស់ចិត្តស្រឡាញ់នាងថ្មីបេះដូងនឹកអ្នកចាំងអ្នកណាខ្លាំងយល់អារម្មណ៍មួយនេះសុំទោសប៉ុន្មានលៀនដងក៏បេះដូងនៅឈើគ្មានអ្នកស្ដាប់ឮសុំនោះគ្មានចម្លើយអោបអូនចិត្តនឹកគេបងខំនឹងត្រានត្រើយបើបោកក្រោយនឹងខ្លាចជាមនុស្សបោកប្រាំងចង់ដកខ្លួនក៏មិនបានទៅមុខក៏មិនដល់ដើរផ្លូវទាល់ព្រោះមិនស្គាល់ខ្លួនច្បាស់
្រឡាញ់អ្នកថ្មីបេះដូងនឹកអ្នកចាអ្នកណាខ្លាំងយល់អារម្មណ៍មួយនេះចិត្តស្រឡាញ់អ្នកថ្មីបេះដូងនឹកអ្នកចាអ្នកណាខ្លាំងយល់អារម្មណ៍មួយ